بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي. السلام عليكم ورحمة الله وبركاته. ពីនេះយើងបន្តមើលបទទៅទៀតគឺយើងកំពុងតែសិក្សាកំពុងតែស្វែងយល់នៅក្នុងការដែលមានឈ្មោះថាមូលដ្ឋានគ្រឹះទាំង3មូលដ្ឋានគ្រឹះទាំង3សំខាន់សម្រាប់យើងជាអ្នកដែលកាន់សាសនាស្រាប់សម្រាប់យើងជាអ្នកដែលមានឥមានពីព្រោះមូលដ្ឋានគ្រឹះ3នេះហើយដែលយើងនឹងត្រូវឆ្លើយនៅពេលដែលយើងចូលក្នុងពុទ្ធនេះអ្នកណាជាម្ចាស់របស់ឯងអ្នកណាជារសោរបស់ឯងអ្វីទៅជាសាសនាគុំថាជ្រើសនេះហើយដែលយើងត្រូវតែសិក្សាពីព្រោះបើគាត់ថាចំទឹកចាំរបស់ខ្ញុំម្ចាស់របស់យើងឬក៏គាត់ជាម្ចាស់របស់ឯងរបស់ខ្ញុំម្ចាស់របស់ខ្ញុំរសោរជាអរហមជារសោររបស់ខ្ញុំពិសាជារសោររបស់ខ្ញុំពុទ្ធពេញទូទៅចិត្តបានណាបានតាមពុទ្ធអាចចារៀនបានប៉ុណ្ណាទៅរៀនពុទ្ធទូទៅដងគឺទៅចាប់បានប៉ុន្តែពេលដែលគេសួរនៅក្នុងពុទ្ធមិនមែនជារឿងដែលសួរឆ្លាតទេមិនមែនជារឿងដែលសួរឆ្លាតទេមិនមែនជារឿងគ្រាន់តែទៅចាប់ឆ្លាតទេណាលោកតាតែយើងរៀនបានចិត្តស្វាត់អនុវត្តបានត្រឹមត្រូវដោយតែពួកបណ្ដាដែលយើងបានរៀនពីដំបូងដល់របស់សម្ដាបានប្រាំទី1រៀនបច្ចេកទី2អនុវត្តហើយបានតាមអ្វីដែលយើងបានរៀនចេះទី3ផ្សព្វផ្សាយបន្តណែនាំបន្តបង្រៀនបន្តដែលគ្រូវាសាស្ត្រហៅថាដាក់ណែដាក់ហើយទី4គឺយើងត្រូវអត់ធ្មត់អត់ធ្មត់ក្នុងការរៀនសូត្រអត់ធ្មត់ក្នុងការអានអនុវត្តតាមអីមួយដែលយើងចេះហ្នឹងអត់ធ្មត់ក្នុងការសិក្សាក្នុងការដោះហើយអត់ធ្មត់ក្នុងជីវិតរបស់យើងគ្រប់អាចអត់ធ្មត់ក្នុងជីវិតរបស់យើងគ្រប់អាចអញ្ចឹងកាន់តែអត់ធ្មត់ក្នុងការធ្វើការអនុវត្តមិនអន់ជាការអត់ធ្មត់ក្នុងការឈប់ធ្វើអំពើអាក្រក់ណាណាចឹងយើងអត់ធ្មត់ក្នុងការប្រឹងប្រែងធ្វើអំពើល្អហើយក្នុងការឈប់ធ្វើអំពើអាក្រក់ទៅតាមខ្លួនពីព្រោះការធ្វើអំពើអាក្រក់នោះសម្បូរតែអំពើទេមានក្រុមអំពើដែលយើងមើលមិនឃើញក្រុមអំពើដែលយើងមើលឃើញនិយាយណាក្រុមអង្គទីដែលយើងមើលឃើញគឺអ៊ីលីសនៃសាតានក្រុមអង្គទីដែលយើងមើលឃើញគឺគេហៅថាអ៊ីលីសរូបសាតានប្រើថាអ៊ីលីសរូបនៅដែលយើងមើលឃើញនេះនេះគឺសំក្រុមបញ្ញានៅពេលដែលគេបបួលទៅធ្វើអាក្រក់ហើយយើងមិនធ្វើជាមួយនាំមកទីអន់ចិត្តក៏មានដែរនាំមកទីខឹងក៏មានគឺមានប្រតិកម្មរំលឹកឡើងសារ៉ាវិញតកតងនឹងមូលដ្ឋានគ្រឹះទាំង3របស់យើង
ចែកតលូនថាគឺទាំង3របស់យើងយើងបានមកដល់ស្គាល់សាសនាស្គាល់សាសនារបស់យើងគឺសាសនារបស់យើងគឺជាសាសនាអ៊ីស្លាមសាសនាអ៊ីស្លាមនេះឈរនៅលើ3គ្រឹះធំៗទី1អ៊ីស្លាមទី2អ៊ីម៉ាននិងទី3អ៊ីសាអ៊ីស្លាមគឺបានរៀនមកហើយយើងនៅកំពុងតែអ៊ីម៉ានចឹងអ៊ីម៉ានគឺឈរនៅលើមូលដ្ឋានគ្រឹះ6ឈរនៅលើមូលដ្ឋានគ្រឹះ6ដែលគេហៅថាអ៊ីកុនរបស់តែ6ទី1ជឿជាមួយអល់ឡោះទី2ជឿជាមួយមាលាកាទី3ជឿជាមួយគឺមនុស្សពិតាយើងកំពុងតែនៅជាមួយនឹងរបស់ទី3នេះជឿជាមួយនឹងពិតាជឿជាមួយនឹងពិតាជឿជាការរំលឹកជឿជាមួយនឹងអល់ឡោះសម្បានាហួរតាឡាកម្រិតបច្ចុប្បន្នដែលយើងកំពុងដឹងគឺមាន4ទី1ជឿថាមានមនុស្សជឿថាអល់ឡោះប្របាត់ជាមានទឹកប្របាត់មែនទី2ជឿថាគាត់គឺពិតជាម្ចាស់របស់យើងទី3ជឿថាគឺមានតែគាត់មួយគត់មានតែអង្គមួយអង្គគត់ដែលយើងតាំងខ្លួនឲ្យបានគោរពទៅចំទៅចំពោះមានតែអង្គមួយគត់ដែលយើងត្រូវតាមទីពេលមានតែអង្គមួយគត់ដែលយើងត្រូវសំខាន់សំគាល់បញ្ញាដែលប្រលូកការធ្វើអីបណ្ដាក៏យើងហើយនៅទី4យើងនឹងជឿថាគឺរបស់សាធារណៈមានឈ្មោះឬក៏នាមហើយនឹងលក្ខណៈឬក៏យើងហៅថាសិផាដល់ទុញលក្ខណៈដល់មហាបរិបោមហាគុគគួដែលគ្មានអ្វីមួយអាចបដូរបានឡើយដែលគ្មានអ្វីមួយអាចបដូរបានហើយទីបានជាមួយនឹងមរាយកគឺយើងត្រូវមានបរិយាបច្ចុប្បន្នយើងត្រូវមានចំនួន4ប្រការដូចនេះដែរទីមួយជឿថាមានមរាយកគឺជាពិភពមួយដែលយើងមើលឃើញក្នុងព្រះបាទបង្កើតនោះអស់ពីនោះពីពលឹងតាមមកពីពលឹងហើយជឿនៅបណ្ដាឈ្មោះរបស់មឡាយកាជឿនៅសិផាហើយនៅជឿនៅអាម៉ាជឿនៅការងារឬក៏ទូទៅទីរបស់បណ្ដាមឡាយកានេះបានជឿរកតាមរៀនរៀនជាមួយនឹងហើយជឿនៅជឿចំពោះនឹងជឿជាមួយនឹងពីតាឬក៏កំពីដែលអស់សម្បានអូតាអាឡាបានមកចំបានរសោគឺចូលនៅលើមូលដ្ឋានគ្រឹះ4សំខាន់របៀបថ្លែងថាកម្រិតបច្ចុប្បន្នដែលយើងត្រូវដឹងគឺ4លើសពីនោះគឺទៅតាមកម្រិតនៃការស្រាវជ្រាវរបស់យើងនៅពេលដែលយើងរៀនដឹងហើយយើងត្រូវតែមានជំនឿយើងត្រូវតែមានអ៊ីម៉ានចំពោះអ្វីដែលព្រះបានប្រាប់ក្នុងពុទ្ធាកូរ៉ានហើយនៅវិយោសរលោកបាលីយោសាបានប្រាប់ក្នុងសន្និសីទរបស់នាងគាត់សន្និសីទរបស់នាងវិយោសរលោកអរិយបសារៈជុំ4ប្រការនេះគឺទី1យើងជឿថាអល់ឡោះមានបានបញ្ចប់គម្ពីរបានដំណើររសោគឺជាបន្ទូលរបស់អល់ឡោះពិតប្រាកដគឺជាបន្ទូលរបស់អល់ឡោះថាទី2គឺយើងជឿនៅបណ្ដាពីតាដែលយើងបានស្គាល់ឈ្មោះដូចដែលបានប្រាប់មកថាហើយនៅវិយសរសារថាប្រាប់នៅក្នុងសន្និបហើយនៅទី3យើងជឿនៅអ្វីដែលជាតំណែងតែជាពលមានបានប្រាក់នៅក្នុងគម្ពីរទាំងអស់នោះណាហើយនឹងទី4នឹងត្រូវធ្វើអភិវឌ្ឍតាមច្បាប់ដែលអល់ឡោះបានដាក់ជាកាតព្វកិច្ចនៅក្នុងគម្ពីរទាំងអស់នោះអញ្ចឹងជឿថាពិតជាមានដែលអល់ឡោះបានបញ្ចុះមកជឿលើឈ្មោះបណ្ដាឈ្មោះផ្សេងៗដែលអល់ឡោះបានប្រាក់ជឿនឹងដំណឹងដែល
មានទៅក្នុងហ្នឹងហើយអនុវត្តតាមច្បាប់ដែលមានទៅក្នុងក៏ប៉ុន្តែយើងក្នុងនាមជាអ្នកដែលកាន់សាសនាខ្លាំងនៅសម័យកាលនេះគឺជាសម័យកាលរបស់ឧបត្តិនានីមហាណាស់សូឡូអរិយបសាណហើយគម្ពីរដល់កូនាគឺជាគម្ពីរដែលលុបច្បាប់ចាស់ចោលគឺជាគម្ពីរដែលបានបញ្ចប់ថ្មីសម្រាប់ឧបត្តិនានីមហាណាស់អញ្ចឹងជាកតបកិច្ចរបស់យើងត្រូវធ្វើលឹះពីបណ្ដាពិការផ្សេងគឺទៅតាមរបស់តាមគម្ពីរអត្តកថារបស់យើងគឺតាមអង្គតាមគម្ពីរអត្តកថារបស់យើងហើយនៅក្នុងបទបន្ទាប់ទៀតអញ្ចឹងយើងបាន3បន្ទរហើយទៅបន្ទទី4គឺអ៊ីម៉ានជាមួយនឹងបណ្ដារសូលអ៊ីម៉ានជាមួយបណ្ដាអ្នកនាំសាររបស់អល់ឡោះសុបហានាហ៊ូវ៉តាអាឡាជាដូចដែលយើងបានដឹងថាអល់ឡោះសុបហានាហ៊ូវ៉តាអាឡាបានបញ្ជូនរសូលមកឲ្យមនុស្សគ្រប់ជំនាន់អញ្ចឹងតាំងពីសម័យកាលមុនរបូនៅទីអាដាប្រហូតមកដល់សម័យចុងក្រោយដល់ថ្ងៃទីអាម៉ាក់គឺមានរសូលគ្រប់ជំនាន់មានរសូលគ្រប់ឧម័កណាគឺមានកន្លែងណាមួយឬក៏គ្មានចំណងណាមួយដែលមិនមានប្រសូលអញ្ចឹងអល់ឡោះសុបតាបានកាត់មនុស្សហើយមិនបានទុកចោលឲ្យវង្វេងឬក៏ទុកចោលឲ្យយើងអនុវត្តតាមគំនិតចិត្តរបស់យើងទេបានណែនាំបានបញ្ចប់ទីតាបានបញ្ជូនប្រសូលដើម្បីជាការណែនាំដើម្បីឲ្យយើងទទួលបានរបស់របស់អល់ឡោះសុបតាណាទាំងនៅក្នុងរយៈនេះហើយនៅក្នុងថ្ងៃអាខិរ៉ាហើយនៅក្នុងថ្ងៃអាខិរ៉ាអញ្ចឹងជាចំណងអ៊ីម៉ានរបស់យើងទាំងប្រលោមប្រការនោះក្នុងនោះមានអ៊ីម៉ានជាមួយនឹងរ៉សូលឬក៏អ្នកនាំសារឬក៏អ្នកនាំសារហើយមកជាអល់ឡោះសុបតាបញ្ជូនអ្នកនាំសារមកហើយអ្នកនាំសារនោះគឺជាមនុស្សដូចយើងទៀតពីព្រោះអល់ឡោះតែជាចាស់ពីលើប្រសូលមកឲ្យមនុស្សគឺជាមនុស្សអត់មានក្រៅពីមនុស្សទេអត់មានម្លែកការម្លែកការគឺជារសូលរបស់ម្លែកការណាចឹងយើងមនុស្សគឺយើងមានរសូលជាមនុស្សដូចដល់សមាធិបានមានចិត្តក្នុងពលប្រាណតែតែបាត់យ៉ាងថាគុំរសូលមិនខាងហ្វូស៊ីគុំក្នុងចំណោមនោះទេក្នុងចំណោមនោះយើងតាំងតៃកុំឲ្យមនុស្សតបបានក្នុងរំដូចខាងចូលចិត្តតបបានឃើញចូលចិត្តតបបានដើម្បីការពីអំពើអកុសលរបស់ខ្លួននឹងមនុស្សលក្ខណៈរបស់មនុស្សអញ្ចឹងបើសិនជាបញ្ចោមកមិនមានបរិយាកាសអត់ហូបបាយអត់ហូបទឹកអត់អីដូចយើងណាអ្នកអានលើមិនបានឬគាត់មិនមានរឿងហ្នឹងឃើញទេមិនកើតយើងមានលុយមកហ្នឹងបើធ្វើមិនកើតទៅធ្វើមិនដឹងមិនកើតគាត់ជាមានខែរំតឃើញទេរោមេតាពីទៅមើលទៅអត់របស់ខ្លួនចឹងបានជាពីខាងអល់ឡោះសុបតាឡាអល់ឡោះបញ្ជូនរសូលមកមានគ្រប់ប្រភេទមានរសូលតែគាត់ទៅស្ដាប់ទៅជាពីដងពីស្លៃម៉ាមានរសូលដែរ
មានជំនឿប្រចាំកាយរបស់បុរាណគាត់ទៅជាលោកអាយុគេមានអសូរតែក្រទៅជានបីយមសាសនាបន្តពីបានជារសលមកនឹងគឺគាត់គឺជាមនុស្សដែលអត់មានប្រសមត្ថភាពសាសនារបស់នៅក្នុងអរិយសុវិជាអាចារ្យរបស់លោកអង្គបានពិចារណាមួយខែពេញអត់មានខ្សែទេគាត់តែថាអាចារ្យគឺរហូតដល់ធ្វើដល់ទៅអត់មានសັດតែទៅចំណាំអត់មានទេណានៅក្នុងស្មារតីរបស់គេទៅមួយខែពេញតែមានខ្សែចំណាំនេះប៉ុណ្ណឹងគាត់បានបំពេញតួនាទីយ៉ាងល្អច្បាស់ទៅទីយ៉ាងអញ្ចឹងយើងមានអ៊ីម៉ានជាមួយនឹងប្រសូរដូចនេះគេហៅថាប្រសូរនិយមតែប្រសូរហើយប្រសូរគឺហៅថាប្រសូរឬក៏ណាវីហោះគ្នាយ៉ាងដូចនេះប្រសូរដែលយើងប្រើជាភាសាខ្មែរថាអ្នកនាំសារប្រសូរអ្នកនាំសារហើយណាវីគឺជាអ្នកដែលបោះដំណឹងណាវីបានន័យថាប្រែមកថាអ្នកបោះដំណឹងមកពីណាវ៉ាណាវ៉ាបានន័យថាបោះដំណឹងមានអរបាមួយចំនួនថាណាវីយកមកពីពាក្យណាវ៉ាបានន័យថាត្រូវតែគោះគោះអ្វីដែលគោះគោះហ្នឹងគឺមានហើយណាវីបានន័យថាគាត់មានទូរនាទីគោះគោះលើមីមនុស្សអង្គការនៅពីទីរសោគឺជាអ្នកដែលនាំសារជិតខុសគ្នារវាងណាប៊ីនិងរសោណាប៊ីគឺជាមនុស្សអេប្រោអត់មានណាប៊ីស្រីមនុស្សអេប្រោត្រូវបានអល់ឡោះបញ្ជូនមកឲ្យដាក់វាស់មនុស្សនៅក្នុងក្រុមមួយដែលកំណត់ជួនកាលអាចឬក៏ពេលច្រើនមិនមានទីតាំងថ្មីទេមានណាប៊ីរសោគឺជាមនុស្សតែប្រកហើយត្រូវបានអល់ឡោះបញ្ជូនមកឲ្យបង្កើតក្រុមដែលមានអ្នកប្រឆាំងក្រុមដែលប្រឆាំងក្រុមដែលប្រឆាំងថាអល់ឡោះបានគ្រប់គ្រងទាំងណាប៊ីទាំងរសោនៅក្នុងជីវិតដើម្បីបង្ហាញពីភាពអស្ចារ្យបង្ហាញពីភាពពិតប្រាកដអត់ហើយមានទីតាំងណាដែរមានទីតាំងអញ្ចឹងមុននឹងថ្ងៃជារសោបានគាត់បានឆ្លងកាត់ដំណាក់កាលនៃវិស័យទៅណាអញ្ចឹងរនាប៊ីអរោរសោទាំងអស់គឺជានាប៊ីប៉ុន្តែមិនមែនរនាប៊ីអាចកាត់ជារសោទាំងអស់ទេណាដែរបានថាមាននាប៊ីមួយចំនួនមិនបានឡើងជារសោទេប៉ុន្តែរសោក៏ឆ្លងឆ្លងកាត់ដំណាក់កាលជាណាប៊ីដូចជាណាប៊ីយេសូរ៉ាឡាអៃសាំនៅពេលដែលគាត់ទទួលវ៉ាហ៊ីដំបូងគាត់ប្រកបស្មារតីដែលនេះថាត្រូវបានគេកលណាកថាពេលនេះគាត់ខ្លាចជាមួយបន្តមានអស់សន្តានាបច្ច័យយ៉ាងយ៉ាងមិនដឹងទៀតគេបានខ្លាចទៅជារសោឡើងនេះក៏ឆ្ងាយក៏មិនជាឆ្ងាយទេប្រហែល
បាយកដែលយើងត្រូវយ៉ាងនេះណាកម្រិតបាយកដែលយើងត្រូវមានអ៊ីម៉ានជាមួយនឹងប្រសពដូចយើងមានកម្រិតបាយកមិនកម្រិតបាយកអ៊ីម៉ានជាមួយនឹងអល់ឡោះអ៊ីម៉ានជាមួយនឹងរាយកាអ៊ីម៉ានជាមួយនឹងគិតថាអ៊ីម៉ានជាមួយនឹងតទៅចឹងតែ4នឹងឯង4ដែលយើងរៀបរាប់ហើយគឺមានកម្រិតដែលបាយកត្រូវតែតាមបានឯណាទឹកជាហ្នឹងទីម៉ាក់របស់យើងមិនធំគ្រប់គ្រាន់ទេទឹកជាហ្នឹងទីម៉ាក់របស់យើងមិនធំគ្រប់គ្រាន់ទេប៉ុន្តែលើពីហ្នឹងគឺទៅតាមកម្រិតនៃចំណេះដឹងរបស់មនុស្សម្នាក់ម្នាក់បាយថានៅពេលដែលគាត់រៀនឬក៏គាត់ស្វែងយល់ទៅដល់ប្រាត្រូវមានទីម៉ាក់របស់ខែទៀតបាយយើងមិនត្រូវតែមានទីម៉ាក់បាយយើងមិនត្រូវតែមានទីម៉ាក់ចឹងបតនេះគឺគ្រាន់តែជាកម្រិតបែរថាបើយើងនិយាយនេះបញ្ជាក់អនុសនាមានការនិយាយដើម្បីមានមានងាយស្រួលក្នុងការយល់មានងាយស្រួលក្នុងការយល់ចឹងកម្រិតបញ្ជាក់នៅក្នុងអ៊ីម៉ានជាមួយនឹងរ៉ាសូលក៏តពុទ្ធវិរៈគឺមាន4ទី1យើងជឿថាគាត់គឺជារ៉ាសូលតាមទឹកប្រកបដែលអល់ឡោះបានបច្ចុប្បន្នមកអំពីអពុទ្ធសាសនាមិនមែនគ្រាន់តែជាការអះអាងលើកតម្កើងខ្លួនឯងនោះទេណាណាមិនបានលើកតម្កើងឬក៏មកប្រកាសដោយចិត្តឯងថាអញនឹងថាជារសោអត់ទេគឺត្រូវបានបញ្ជូនមកពីអពុទ្ធសាសនាពិតប្រាកដបញ្ជូនមកពីអពុទ្ធសាសនាហើយពិតហើយគឺអ៊ីម៉ានរបស់យើងទាំងអស់រសោដល់គ្មានកណ្ដីលើលេប្រសិនបើយើងមិនទទួលស្គាល់អសរណាមួយបានន័យថាស្មានអត់ទទួលស្គាល់អសរទាំងអស់បានទេប្រសិនបើយើងឃើញចែករៀបអសរណាមួយអត់ជឿទេអសរមួយនេះជឿអសរមួយនេះគឺអ៊ីម៉ានរបស់យើងធំទាំងអស់បានន័យស្មានយើងអត់បានអត់មានជំនឿជាមួយនឹងអសរទាំងអស់នេះស្មានយើងអត់មានជំនឿជាមួយនឹងប្រសោតទៅចាំបានជាយើងបានមកបញ្ចប់ទីតាមបានជានៅពេលដែលមានការជជែកពីលោកនេះស្គាល់លោកណាសានីយើងតែងតែនិយាយថាយើងទទួលស្គាល់ថាទីសាគឺជាអសោតគឺបានទទួលស្គាល់ថាទីសាគឺជាអសោតបញ្ហាគេបានទទួលស្គាល់ថាមកដល់នេះយើងទីមកទៅយើងលើកពីអ្វីដែលគេមានគឺគឺគឺក្នុងចំណោមប្រការដែលវិញនឹងអសរទាំងអស់គឺគ្មានការផ្សាយចែកជំនឿអសរណាមួយទេប្រសិនបើយើងបំផ្សាយអសរណាមួយបំផ្សាយណាមួយណាមួយយើងខ្លាចទៅជាអ្នកដែលមានទីមកចាក់អស់យើងខ្លាចទៅជាអ្នកដែលមានទីមកជាមួយនឹងអសរទាំងអស់ណាណែអញ្ចឹងតាំងពីអាដាមរហូតមកដល់នៅពីមនុស្សរបស់សិលចុងក្រោយរបស់ចុងក្រោយគឺយើងត្រូវតែមានជំនឿទៅក្នុងជាលក្ខណៈទូទៅប៉ុន្តែជាការអនុវត្តតាមច្បាប់របស់របស់យើងមិនមែនសូមឡងថាឯងប្រសិទ្ធិសាស្ត្រជាអតីតរបស់យើងទៅទីនេះបើប៉ុន្តែក្រៅមនុស្សយើងមានអ៊ីម៉ាក់ជាលក្ខណៈទូទៅជាលក្ខណៈទូទៅយើងយល់ថាពិតជាដើម្បីទឹកជាប្រសពវិញហើយតើតើចំនួនដើម្បីគឺចំនួនប្រសពមានការខ្វែងរកខ្លួនច្រើនក្នុងការកំណត់ចំនួនព្រោះតែយើងដឹងថា
មានមិនតិចទេមានមិនតិចទេវិញមានរកថាជាប់ស៊ីមួយនេះអស់ទៅនៅណាវិញអញ្ចឹងថាសំខាន់ទេទៅតាមចំនួនបាទណាពីព្រោះយើងរៀនចំរៀនអំពីកម្រិតបច្ចុប្បន្នអញ្ចឹងមិនបច្ចុប្បន្នលើយើងមានចំនួនថាក្រសួងមានចំនួនប្រមាណមិនបច្ចុប្បន្នបាទណាប៉ុន្តែបច្ចុប្បន្នយើងកំពុងលើកគ្រប់ក្រសួងទាំងអស់អ្នកដែលយើងស្គាល់អ្នកដែលយើងមិនស្គាល់ណាចំណេះតាមតាមតែតោងទៅណាវីគឺផុតពីរសុររបស់សរសឡានអមណាវីជាមិនមានការណាវីចំណាអពីមិនសោកក៏តែទៅតាមអពីក៏មានអស់ហើយចំដឹងទៅបានហើយទៅលើក្រុមគេថាឈ្មោះណាវីយើងមកសរសឡានគឺណាវីចំណាបើយើងថាជាណាវីចំណាក៏អត់មានណាវីហើយប្រសូរទៅអស់វិញមែនទេពីព្រោះឆ្លងកាត់ណាវីបានមកកាន់ទៅវិញចុះមកយើងថាអត់មានណាវីចំណាអត់ហើយថាប្រសូរឬក៏អត់វិញហើយណាអញ្ចឹងតកតងនឹងចំនួនវាបានដឹងថាមានតាក់ខ្វាយរបស់ខ្លួនច្រើនតែមិនមែនជាកថាផ្នែករបស់យើងត្រូវសាកជឿទេហើយណាមិនមែនជាកថាផ្នែករបស់យើងត្រូវសាកជឿឬមិនចំណុចទី2ចំណុចមួយទៀតមានរមណីយកម្មក្នុងតំបន់ជីឬអ្នកនាំពាក្យបានជាមួយនឹងប្រសូរគាត់បាននិយាយចំនួនប្រសាទនេះថាខ្ញុំបាទបើខ្ញុំចូលមកថាគាត់បានរកចំនួនគឺមានជាបញ្ហានេះទេបាទគាត់តែយើងដឹងប៉ះនេះក្រឹមថាពួកយើងដឹងប៉ះនេះជាការគ្រប់គ្រងសម្រាប់យើងជាការគ្រប់គ្រងសម្រាប់យើងផងហើយចំណុចទី2យើងត្រូវមានទីបានចំនួនបណ្ដាប្រសូរយ៉ាងអស់ដែលយើងបានស្គាល់មិនជឿទាំងអស់ថាបណ្ដាប្រសូរនោះគឺជាប្រសូររបស់អ្នកនាំសារដែលគាត់បានបញ្ជូនមកផ្ទាល់មកផ្ទាល់ហើយមានប្រកបតែវិញត្រូវជឿទាំងអស់ដល់គ្មានអ្វីលើកវិញទី2យើងជឿបណ្ដាណាវីនិងប្រសូរដែលគាត់បានប្រាប់ជួបឃើញអញ្ចឹងទាំងណាវីតាមរសោដែលអឡបាប្រាគឺមាន25មាន25រកពីអានីអាដាមមករកអានីមហាសរោបោរហើយវាសរាហើយក្នុងចំណោម25នោះមាន5រូបដែលជាឈ្មោះថាឧបអាស៊ីទីហៅជាឈ្មោះថាឧបអាស៊ី5រូបបានតែអ្នកដែលមានកម្រិតអណាចក្រពុទ្ធទេកាលការតស៊ូរបស់គាត់នេះគឺខ្លាំងខ្លាទីគេហ្នឹងតាមនៅវិលុអ៊ីប្រាហ៊ីមមូសាអ៊ីសានិងនៅជាមហាសូឡូឡូឡៃនេះបាទហើយក្នុងចំណោម5រូបនេះគឺនៅជាគឺជានៅដែរល្អជាងគេគឺជានៅដែរល្អជាងគេអាប់ដល់ជាងគេតែហើយអ្នកដែលយើងបានទៅឈ្មោះគឺយើងមានអីមកជាលក្ខណៈទីយើងមានអីមកជាលក្ខណៈទីក្នុងចំណុចនេះយើងនិយាយថាទាំងណាវីទាំងរសោមាន25រឹកដើម្បីជាផុតពីការផ្សាយរបស់នេះរវាងឧបមាតែអ្នកខ្លះរសោក៏មកតែ25អ្នកខ្លះក៏មកតែ22រសោ
នឹងរកមកសោប៉ុន្តែណាប៊ីគឺ25គឺខ្វះខ្វាយម្ដងនេះប៉ុន្តែខ្វាយនេះទៅដល់កំណត់ដល់រកសោអញ្ចឹងអ្នកដែលរកតាមកំណត់កំណត់ថាដាំអ៊ីដ្រីសមែនតោះមកនោះអញ្ចឹងនៅក្នុងហាឌីសបញ្ជាក់ថាណាប៊ីនោះគឺជារកសោមុនគេដូចជាហាឌីសសម្រាប់ណាអញ្ចឹងបើសិនយើងរកយើងរកតាមកំណត់កំណត់ហើយអ៊ីដ្រីសមែនប៉ុន្តែតាមពិតទៀតអ៊ីដ្រីសនេះតើជារសោដែរទីនៅពេលដែលយើងដឹងថាជារសោអញ្ចឹងមានតារកាអ៊ីដ្រីសណាប៊ីនេះមានខុសទី3អត់ដឹងពីម៉ាឃើញទេទូទៅនឹងការកំណត់លំដាប់លំដោយនេះមានការខ្វាយរបស់គ្នាច្រើនដូចយើងនិយាយទៅយកនោះណាប៊ីស្រៃនេះហើយណាប៊ីស្រៃជាមួយនឹងណាប៊ីផ្សេងនឹងយ៉ាងណាទៅឡងនេះអត់មានគាត់មកទេអត់មិនមែនអត់ទេមិនមែនបើយើងតាមអីដែរត្រឹមត្រូវមិនមែនអញ្ចឹងបានជាយើងរាប់ថាទាំងណាប៊ីទាំងរសោមានប្រភេទតាមនោះគឺអត់មានណាណាយើងទៅមកគេយកចំណោមទីតាមបានបើយើងរាប់រសោមិនជុះណាណាយើងរាប់រសោមន្តគឺគោរពណាមីមន្តចឹងទាំងណាមីទាំងរសោដែលយើងថាស្គាល់ឈ្មោះគឺមាន25មួយគឺមាន25មួយចំណុចទី3គឺយើងជឿនៅអ្វីដែលពួកគាត់បានប្រាប់ជឿនៅអ្វីដែលពួកគាត់បានជឿនៅបានរៀននៅតាមដែលពួកគាត់បានសាងទីមួយជឿអត់ថាតាមសាស្ត្រាចារ្យរបស់ជាម្ចាស់តែមួយតោះមកឡើងសាស្ត្រាចារ្យមហាណាគឺជារសោគឺជាអំណាចគឺក្នុងតាមមានសម្បត្តិរបស់រសោនឹងយើងត្រូវឲ្យម៉េចជឿដល់ឲ្យដល់មហាណាមែនទេធ្វើតាមឲ្យដល់មហាណាមែនណាជឿឲ្យដល់មហាណាមធ្វើតាមឲ្យដល់មហាណាមជឿឆ្ងាយទៅឲ្យដល់មហាណាមមកហើយនឹងធ្វើតាមធ្វើអីបាក់មិនត្រូវធ្វើតាមចំណុចចិត្តរបស់យើងធ្វើតតតែមានការណែនាំអត់មានធ្វើតាមចំណុចចិត្តបែបនេះទេអត់មានតបួនប្រកាសនៃសុខភាពរបស់ទឹកខែបានប្រកាសឬក៏នៃសុខភាពខ្សោយខែ3ប្រកាសបខំដើម្បីតាមតាមចំណុចចិត្តរបស់យើងបាទងានយក5ពេលនៃសុខភាពរបស់ខែ20ទៀតដល់មកវាតាមចំណុចចិត្តរបស់យើងបាទនេះសម្រាប់ចាប់តាមមកឲ្យពលរដ្ឋរបស់ទឹកព្រះរាជាចាប់ដាក់សារៈដូចតែនេះអត់តន់ចាប់បានសារៈតន់ខែមួយផ្សេងទៀតអត់ទេណាអញ្ចឹងតេដងនេះមកជាមួយនឹងប្រសោក៏មិនសូវទៀតខកវានឹងហ្នឹងដែរគឺយើងត្រូវមានជំនឿនៅអ្វីដែលពលរដ្ឋបានប្រាក់ក៏ប៉ុន្តែដោយសារប្រសោយើងគឺជានៅក្នុងខាងណាសូមឡងសម្ដែងរបស់សារៈហើយច្បាប់របស់គាត់ត្រូវបានគ្រប់ប្រដាប់នៅអ្វីដែលមានមកចឹងវាជាជាមួយណាប៊ីគឺជារឿងគុំគាត់សម្រាប់ទៅប៉ុន្តែការនោះយើងជឿជាលក្ខណៈទូទៅយើងជឿជាលក្ខណៈទូទៅអានេះយើងជឿជាលក្ខណៈទូទៅហើយទី4គឺយើងអនុវត្តតាមច្បាប់រសោដែលបានបញ្ជូនមកឲ្យយើងអ្នកចំណងណាប៊ីអ៊ីប្រាហ៊ីមគឺគាត់អនុវត្តតាមច្បាប់របស់ណាប៊ីអ៊ីប្រាហ៊ីមអ្នកដែលនៅជាមួយណាប៊ីមូសាក៏អនុវត្តតាមច្បាប់របស់ណា
ាញ់ឫសាអ្នកដែលនៅចំណុចនេះឫសាគឺអត្តវត្តតាមច្បាប់របស់នេះទេសាហើយយើងពីអ្នកដែលចំណុចរបស់នេះធម្មតាសូមបងប្អូនយល់ស្រាប់យើងអត្តវត្តតាមច្បាប់របស់នេះធម្មតាសូមបងប្អូនអរិយមកសាឡាចឹងនៅយើងធម្មតាគឺជាប្រសូលចំក្រោយគឺជានប៊ីចំក្រោយតែមាននប៊ីបន្តពីនប៊ីយើងធម្មតាសូឡឡោះអាឡៃហ៊ីសាឡាមអញ្ចឹងបាទយកនៅយើងត្រូវតែអនុវត្តតាមច្បាប់របស់នប៊ីយើងធម្មតាសូឡឡោះអាឡៃហ៊ីសាឡាមណានេះបាញ់អនុវត្តបែបថាដល់មានករណីលើកលែងទៅដល់មានករណីលើកលែងលើចំណុចណាមួយទៅអញ្ចឹងមានអ្នកថាបើថាអូយើងនៅស្រុកកខាងនេះយើងនៅប្រទេសស្រុកយើងមិនអាចអនុវត្តតាមច្បាប់ស្រុកបានគឺអាចមកអញ្ចឹងមើលយើងស្រុកមកទេហាក់ដូចជាសំខាន់ផងក៏ប៉ុន្តែបើយើងពិចារណាទៅមិនត្រូវអ្នកដែលថាបាត់អញ្ចឹងអ្នកអាហារហ្នឹងគឺមិនត្រឹមតែដោយសារអីដោយសារតែច្បាប់អ៊ីស្លាមគឺមិនមែនសម្រាប់អនុវត្តតែក្នុងប្រទេសអ៊ីស្លាមទីគឺជាណាប៊ីគ្រប់កន្លែងគ្រប់ជំនាន់ឃើញណាប៊ីយើងធម្មតាសាទៅប្រាប់គ្រប់ជំនាន់ចាប់ពីបងមករហូតដល់ថ្ងៃមួយអាម៉ាក់ចឹងជំសុំបែកតែណាប៊ីអ៊ីស្លាមអ៊ីស្លាមចាប់មកមកដល់បត្រតាសរបស់ឆ្លាក់ទៅដល់នេះមកសរោអត់មានលុយទៅតាមមកផ្សេងក្រៅពីតាមប៉ុណ្ណាទេអញ្ចឹងតែការប្រកាសគាត់ថាឆ្លាក់ទៅដល់នេះមកណាសរោរូបអានេះមកសាឡាទៅទៅតាមនោះផ្សាយទៅនោះអញ្ចឹងមានអ្នកឥស្លាមមួយក្រុមគេអាចថាមានតាមីក្រោយពីនៅខាងណាគឺក្រុមអាម៉ាឌីយ៉ាតើការអះអាងរបស់គេខ្លាយទៅជាពីមិនអឺសូណាចូលក៏មានលោកណាម្នាក់ឬក៏ក្រុមណាមួយដែលអះអាងថាមានណាវីបន្ទាប់ពីណាវីរបស់អាសនតោរបស់សាឡាំអ្នកដែលអះអាងថានេះបានលើកថាគាត់បដិសេធអាយុខ្លាំងបានថាគាត់បដិសេធអាយុខ្លាំងព្រះអង្គសម្ដែងតាមជាថាមហាមតិជានៅចំក្រោយវណ្ណាមហាដុនអរអាចនឹងវិជារិទុរាទុរស៊ូលឡោះមកសារព័ត៌មានពីមូហាមម៉ាដអាលីអនធៀតណាមវ៉ារ according to wikipedia united states 403នេះនេះមកវិជារិទុហើយនឹងការនេះសម្រាប់វិជារិទុរបស់សាអឺfood the fire of the atoms here in the top search for the man the one led to the call of all children and the same thing in the camp ក្នុងចំណោមនោះគឺគាត់គឺជារសោចំណោម
នេះគឺអ្នកដែលបានហៅថាមាននាវីបន្តពីនាវីយើងហ្នឹងណាសូមលោកឲ្យខ្ញុំស្ដាប់គឺគាត់តាមពិសេសអាយ៉ាបូណាហើយគាត់បានបាក់វិស័យហើយគាត់នាវីយើងសូមលោកឲ្យខ្ញុំស្ដាប់ហើយគាត់បានធ្វើគុណវិជ្ជារបស់គាត់ដែរគាត់បានធ្វើគុណវិជ្ជារបស់គាត់ដែរគាត់ប្រកបរមាក់ទៅបានឯកវិញតាមអ្វីដែលគាត់បានបានណាតាមអ្វីដែលនាវីយើងសូមសូមក្រុមរបស់សំណាក់ណាអមានវិបត្តិមហាមតិចឹងអ្នកដែលធ្វើនោះគឺពុយអស់ពីទីជាមករបស់ព្រះបាទព្រះមានតាំងសាយព្រះបាទតែមួយគឺបដិសាស្ត្រព្រះបាទយ៉ាងអស់តាំងពីសម័យសាកតាំងពីមកដល់ហូតមកដល់